ប្រតិបត្តិការទម្លាក់គ្រាប់បែកមកលើកម្ពុជាដែលអាមេរិកដាក់ឈ្មោះថា Operation Menu បានចាប់ផ្ដើមឡើងនៅយប់ថ្ងៃទី18ខែមីនាឆ្នាំ1969ហើយនៅពេលនោះដែលប្រតិបត្តិការនេះត្រូវបានលោក Richard Nixon ប្រកាសឲ្យដឹងជាសាធារណៈនៅថ្ងៃទី30ខែមេសាឆ្នាំ1970 Tonight, American and South Vietnamese units will attack the headquarters for the entire communist military operation in South Vietnam. This key control center has been occupied by the North Vietnamese and Viet Cong for 5 years in blatant violation of Cambodia's neutrality. ប្រតិបត្តិការនេះវាបានដុតបញ្ឆេះចលនាប្រឆាំងនឹងសង្គ្រាមវៀតណាមឲ្យកាន់តែឆេះសន្ធោសន្ទៅខ្លាំងឡើងថែមទៀតសង្គ្រាមវៀតណាមត្រូវបានអ្នកប្រវត្តិសាស្ត្រដាក់ឈ្មោះថាជាសង្គ្រាមបណ្ឌូចិនលើកទី2ដោយសារតែសង្គ្រាមនេះមិនមែនកាត់ឡើងតែនៅក្នុងប្រទេសវៀតណាមតែមួយនោះទេតែវាបានរីករាលដាលទៅកាន់ប្រទេសពីរផ្សេងទៀតនៅក្នុងតំបន់ឥណ្ឌូចិនហើយដែលធ្លាប់ជាអាណានិគមបារាំងគឺប្រទេសកម្ពុជានិងប្រទេសឡាវចាប់តាំងពីក្រោយសង្គ្រាមឥណ្ឌូចិនលើកទី1គឺសង្គ្រាមរវាងវៀតណាមនិងបារាំងកម្ពុជាបានប្រកាសខ្លួនជាប្រទេសអព្យាក្រឹតហើយអព្យាក្រឹតភាពនេះត្រូវបានទទួលស្គាល់យ៉ាងពេញលេញនៅក្នុងសន្ធិសញ្ញាទីក្រុងហ្សឺណែវនៅឆ្នាំ1954ក៏ប៉ុន្តែនៅពេលដែលសង្គ្រាមវៀតណាមកាន់តែរីករាលដាលអព្យាក្រឹតភាពរបស់កម្ពុជាក៏កាន់តែត្រូវប្រឈមមុខនឹងគ្រោះថ្នាក់រហូតត្រូវបាត់បង់តម្លៃទាំងស្រុងនៅក្នុងការអនុវត្តជាក់ស្ដែងបញ្ហាដ៏ធំបំផុតដែលកម្ពុជាប្រឈមមុខនៅក្នុងសង្គ្រាមវៀតណាមគឺការដែលពួកវៀតកុងយកទឹកដីកម្ពុជាធ្វើជាទីជម្រកនៅក្នុងការប្រយុទ្ធតទល់ជាមួយប្រទេសវៀតណាមខាងត្បូងនិងសហរដ្ឋអាមេរិកកាលពីដើមដំបូងពួកវៀតកុងបានជ្រៀតចូលមកក្នុងទឹកដីកម្ពុជាដោយមិនបានសុំការអនុញ្ញាតអ្វីទាល់តែសោះពលគឺជាការរំលោភទាំងស្រុងទៅលើបូរណភាពទឹកដីរបស់កម្ពុជាតាមការពិតតាំងពីដើមរៀងមកមានទឹកណូវៀតណាមដែលតែងតែមានមហិច្ឆតាត្រួតត្រាតំបន់ឥណ្ឌូចិនទាំងមូលនោះមិនដែលចាត់ទុកប្រទេសកម្ពុជានិងឡាវជាប្រទេសឯករាជ្យនោះទេហើយដូច្នេះហើយបានជាវៀតណាមកុម្មុយនីសបានជ្រៀតចូលមកក្នុងទឹកដីកម្ពុជាក៏ដូចជាទឹកដីឡាវស្រេចតែអំពើចិត្តកម្ពុជាវិញដែលមានកម្លាំងទ័ពទន់ខ្សោយក៏គ្មានសមត្ថភាពអ្វីទៅពង្រឹងសន្តិសុខតាមព្រំដែនឬបណ្ដេញពួកវៀតកុងចេញពីទឹកដីរបស់ខ្លួននោះដែរក្នុងពេលជាមួយគ្នានេះកម្ពុជាត្រូវប្រឈមមុខនឹងការគំរាមកំហែងដ៏ធំមួយទៀតគឺពីសំណាក់សហរដ្ឋអាមេរិកតាមការពិតទៅការដែលពួកវៀតកុងអាចប្រើប្រាស់ទឹកដីកម្ពុជាធ្វើជាទីជម្រកដើម្បីរត់គេចពីការវាយប្រហាររួចហើយប្រមូលផ្ដុំឡើងវិញដើម្បីលបចូលទៅវាយឆ្មក់លើកងទ័ពវៀតណាមខាងត្បូងនិងកងទ័ពអាមេរិកនៅក្នុងទឹកដីវៀតណាមខាងត្បូងវាគឺជាបញ្ហាចោទដ៏ធំសម្រាប់អាមេរិកក្នុងការប្រយុទ្ធប្រឆាំងនឹងវៀតណាមកុម្មុយនីសហើយដូច្នេះហើយបានជាអាមេរិកតែងតែដាក់សម្ពាធមកលើរដ្ឋាភិបាលកម្ពុជាឲ្យធ្វើការបណ្ដេញពួកវៀតកុងចេញពីតំបន់ព្រំដែនរបស់ខ្លួនហើយជាញឹកញាប់កងទ័ពអាមេរិកបានបើកប្រតិបត្តិការយោធាឆ្លងព្រំដែនវាយប្រហារទៅលើទឹកដីខ្មែរដើម្បីតាមប្រមាញ់ពួកវៀតកុងក៏ប៉ុន្តែការវាយប្រហារទាំងនេះតែងតែបង្កការខូចខាតដល់ជនស៊ីវិលខ្មែរច្រើនជាងដល់ពួកកុម្មុយនីសវៀតកុងបន្តិចម្ដងកម្ពុជាក្រោមការដឹកនាំរបស់សម្ដេចព្រះនរោត្តមសីហនុក៏បានងាកចេញពីនយោបាយអព្យាក្រឹតបែរទៅជាប្រកាន់នយោបាយជិតស្និទ្ធជាមួយនឹងចិនកុម្មុយនីសហើយប្រឆាំងអាមេរិកទៅវិញនៅពេលនោះហើយដែលកម្ពុជាត្រូវផុងខ្លួនកាន់តែជ្រៅនៅក្នុងសង្គ្រាមវៀតណាមនៅឆ្នាំ1965ដោយសម្លឹងមើលឃើញថាចលនាកុម្មុយនីសកំពុងតែមានព្រៀបហើយអាចនឹងទទួលជ័យជំនះត្រួតត្រាតំបន់អាស៊ីអាគ្នេយ៍សម្ដេចនរោត្តមសីហនុក៏បានសម្រេចផ្ដាច់ទំនាក់ទំនងការទូតជាមួយសហរដ្ឋអាមេរិកហើយងាកទៅគាំទ្រប្លុកកុម្មុយនីសដោយនៅឆ្នាំ1966ព្រះអង្គបានព្រមព្រៀងជាមួយមេដឹកនាំចិនឲ្យវៀតណាមខាងជើងនិងពួកវៀតកុងប្រើប្រាស់ទឹកដីកម្ពុជាធ្វើជាមូលដ្ឋានក្នុងការធ្វើសង្គ្រាមតទល់នឹងអាមេរិកលើសពីនេះទៅទៀតកម្ពុជាបានបើកកំពង់ផែក្រុងព្រះសីហនុឲ្យចិនប្រើដើម្បីដឹកជញ្ជូនជំនួយទៅឲ្យពួកវៀតកុងចាប់តាំងពីពេលនោះមកកម្ពុជាចាប់ផ្ដើមផុងខ្លួនកាន់តែជ្រៅទៅក្នុងសង្គ្រាមវៀតណាមចំពោះសហរដ្ឋអាមេរិកអប្រជាប្រិយភាពនៃសង្គ្រាមវៀតណាមបានធ្វើឲ្យលោក Lyndon Johnson ត្រូវធ្លាក់ពីអំណាចហើយលោក Richard Nixon បានជាប់ឆ្នោតឡើងមកធ្វើជាប្រធានាធិបតីជំនួសលោក Lyndon Johnson នៅឆ្នាំ1969ប្រឈមមុខនឹងចលនាប្រឆាំងដែលកំពុងតែកើតមានឡើងយ៉ាងខ្លាំងក្លានេះលោក Richard Nixon ក៏បានដាក់ចេញនៅនយោបាយជាអាទិភាពមួយគឺត្រូវតែធ្វើយ៉ាងណាបញ្ចប់សង្គ្រាមវៀតណាមឲ្យបានឆាប់ក៏ប៉ុន្តែយុទ្ធសាស្ត្រចម្បងរបស់លោក Richard Nixon ដើម្បីបញ្ចប់សង្គ្រាមនៅវៀតណាមគឺមុនដំបូងត្រូវតែពង្រីកសង្គ្រាមគឺពង្រីកប្រតិបត្តិការទម្លាក់គ្រាប់បែកដើម្បីកំទេចជំរករបស់វៀតកុងនៅក្នុងទឹកដីកម្ពុជាជាការពិតយន្តហោះអាមេរិកបានធ្វើការទម្លាក់គ្រាប់បែកចូលទៅក្នុងទឹកដីកម្ពុជាតាំងពីឆ្នាំ1965ពលគឺតាំងពីសម័យរដ្ឋការរបស់លោក Lyndon Johnson មកម្លេះគ្រាន់តែថានៅពេលនោះប្រតិបត្តិការទម្លាក់គ្រាប់បែកនៅកម្ពុជាត្រូវបានធ្វើឡើងដោយមានការលាក់លៀមនិងកម្រិតនៅត្រឹមតែតំបន់ដែលនៅជាប់នឹងព្រំដែនជាមួយវៀតណាមតែប៉ុណ្ណោះនៅក្រោមអាណត្តិរបស់លោក Richard Nixon ប្រតិបត្តិការទម្លាក់គ្រាប់បែកលើកម្ពុជាត្រូវបានបើកធ្វើដោយចំហជាងមុន
និងក្នុងលក្ខណៈទូលំទូលាយដោយគ្មានការបែងចែកជាតំបន់នៅជាប់ឬមិនជាប់ព្រំដែននោះទេប្រតិបត្តិការទម្លាក់គ្រាប់បែកមកលើកម្ពុជាដែលអាមេរិកដាក់ឈ្មោះថា Operation Menu បានចាប់ផ្ដើមឡើងនៅយប់ថ្ងៃទី18ខែមីនាឆ្នាំ1969ហើយនៅពេលនោះដែលប្រតិបត្តិការនេះត្រូវបានលោក Richard Nixon ប្រកាសឲ្យដឹងជាសាធារណៈនៅថ្ងៃទី30ខែមេសាឆ្នាំ1970 Tonight, American and South Vietnamese units will attack the headquarters for the entire communist military operation in South Vietnam. This key control center has been occupied by the North Vietnamese and Viet Cong for 5 years in blatant violation of Cambodia's neutrality. ប្រតិបត្តិការនេះវាបានដុតបញ្ឆេះចលនាប្រឆាំងនឹងសង្គ្រាមវៀតណាមឲ្យកាន់តែឆេះសន្ធោសន្ធៅខ្លាំងឡើងថែមទៀតសមាជិកសភាអាមេរិកជាច្រើនបាននាំគ្នាផ្ទុះកំហឹងនឹងការដែលលោក Richard Nixon ហ៊ានពង្រីកសង្គ្រាមវៀតណាមទៅចូលឈ្លានពានកម្ពុជាដែលជាប្រទេសអធិបតេយ្យមួយដោយមិនសុំការអនុញ្ញាតពីសហភាពជាមុនក៏ប៉ុន្តែបើទោះបីជាមានចលនាប្រឆាំងបែបនេះក៏ដោយប្រតិបត្តិការទម្លាក់គ្រាប់បែកមកលើកម្ពុជានៅតែបន្តធ្វើហើយនៅក្នុងពេលជាមួយគ្នានោះរដ្ឋការរបស់លោក Richard Nixon បានព្យាយាមប្រើគ្រប់មធ្យោបាយដើម្បីធ្វើយ៉ាងណាទាញកម្ពុជាឲ្យឈប់ជួយពួកវៀតកុងនៅថ្ងៃទី18ខែមីនាឆ្នាំ1970ក្រុមអ្នកនយោបាយខ្មែរដែលស្និទ្ធនឹងអាមេរិកដឹកនាំដោយលោកសេនាប្រមុខលន់ នល់ក៏បានទម្លាក់សម្ដេចព្រះនរោត្តមសីហនុពីអំណាចនៅក្នុងពេលដែលព្រះអង្គកំពុងបំពេញទស្សនកិច្ចនៅក្នុងទីក្រុងមូស្គូសហភាពសូវៀតចាប់តាំងពីពេលនោះមកកម្ពុជាក្រោមរបបសាធារណរដ្ឋខ្មែរក៏បានក្លាយទៅជាសម្ព័ន្ធមិត្តរបស់អាមេរិកនៅក្នុងសង្គ្រាមវៀតណាមក៏ប៉ុន្តែក្រោយពីត្រូវធ្លាក់ចូលទៅក្នុងសង្គ្រាមប្រឆាំងនឹងកុម្មុយនីសវៀតណាមកងទ័ពសាធារណរដ្ឋខ្មែរក៏ប្រឈមមុខនឹងសង្គ្រាមតទល់នឹងចលនាកុម្មុយនីសនៅក្នុងស្រុកខ្លួនឯងផងដែរគឺក្រុមឧទាមខ្មែរក្រហមដែលចូលរួមដៃគ្នាជាមួយនឹងចលនាតស៊ូដឹកនាំដោយសម្ដេចព្រះនរោត្តមសីហនុនិងដែលមានការគ្រប់គ្រងយ៉ាងពេញទំហឹងពីសំណាក់សាធារណរដ្ឋប្រជាមានិតចិនសរុបជារួមមកសង្គ្រាមដែលគេឲ្យឈ្មោះថាសង្គ្រាមវៀតណាមមានជាប់ពាក់ព័ន្ធយ៉ាងជ្រៅជាមួយនឹងកម្ពុជាគិតជាសរុបនៅពេញក្នុងអំឡុងសង្គ្រាមវៀតណាមគ្រាប់បែកប្រមាណជា500,000 តោនត្រូវបានអាមេរិកទម្លាក់លើកម្ពុជាហើយប្រជាជនកម្ពុជាប្រមាណពី50,000ទៅ15,000នាក់ត្រូវបាត់បង់ជីវិតដោយការទម្លាក់គ្រាប់បែកនេះការប្រទីងប្រទង់គ្នានៅក្នុងសង្គ្រាមវៀតណាមនេះក៏ជាដើមហេតុដ៏សំខាន់មួយដែលបានរុញច្រានកម្ពុជាឲ្យធ្លាក់ចូលទៅក្នុងភ្នក់ភ្លើងនៃសង្គ្រាមស៊ីវិលដែលអូសបន្លាយជាច្រើនឆ្នាំក្រោយៗមកទៀតសង្គ្រាមវៀតណាមគឺគេស្គាល់ថាសង្គ្រាមឥណ្ឌូចិនលើកទី2គឺជាជម្លោះយោធាដែលបានកើតឡើងនៅប្រទេសវៀតណាមនិងបានរីករាលដាលដល់ប្រទេសឡាវនិងកម្ពុជាចាប់តាំងពីថ្ងៃទី1ខែវិច្ឆិកាឆ្នាំ1955រហូតដល់ការដួលរលំទីក្រុងសៃកនឬព្រៃនគរនៅថ្ងៃទី30ខែមេសាឆ្នាំ1975សង្គ្រាមនេះជាផ្លូវការគឺកើតឡើងរវាងវៀតណាមខាងជើងនិងវៀតណាមខាងត្បូងវៀតណាមខាងជើងគ្រប់គ្រងដោយសហភាពសូវៀតចិននិងសម្ព័ន្ធមិត្តកុម្មុយនីសផ្សេងៗទៀតរីឯវៀតណាមខាងត្បូងគ្រប់គ្រងដោយសហរដ្ឋអាមេរិកកូរ៉េខាងត្បូងហ្វីលីពីនអូស្ត្រាលីថៃនិងសម្ព័ន្ធមិត្តប្រឆាំងកុម្មុយនីសដទៃផ្សេងទៀតសង្គ្រាមនេះត្រូវបានចាត់ទុកជាផ្នែកនៃការប្រឈមមុខគ្នាក្នុងសម័យសង្គ្រាមត្រជាក់និងបានអូសបន្លាយរយៈពេលជាង19ឆ្នាំហើយមានការចូលរួមដោយផ្ទាល់ពីសំណាក់សហរដ្ឋអាមេរិករួមទាំងសង្គ្រាមស៊ីវិលនៅប្រទេសឡាវនិងនៅកម្ពុជាហើយទីបញ្ចប់ប្រទេសទាំង3បានក្លាយជាប្រទេសកុម្មុយនីសនៅក្នុងឆ្នាំ1975